នាងចងចាន់លក្ខិណាថានឹងសួរក្តីដល់ទីបំផុតក្រោយដាក់ពាក្យបណ្ដឹងមេងកែបេចនាការចាប់អារម្មណ៍ពីសំណាក់អ្នកគ្រប់គ្រងជាច្រើនដោយនៅថ្ងៃទី15នេះតារាសម្ដែងចងចាន់លក្ខិណាបានឡាយវីដេអូទាំងទឹកភ្នែកក្រោយបានដាក់ពាក្យបណ្ដឹងទៅកាន់តារាចម្រៀងចាស់វោសាមេងកែបេចនាអ្វីដែលធ្វើឲ្យមហាជនបើកភ្នែកធំធំនោះគឺតារាសម្ដែងចងចាន់លក្ខិណាប្រកាសថាប្រសិនបើតស៊ូចំពោះក្តីមួយនេះទោះជាចាញ់ក្តីអ្នកនាងនឹងបន្តរហូតដល់តុលាការកំពូលហើយប្រសិនបើមិនឈ្នះអ្នកនាងនឹងធ្វើរឿងមួយនេះថែមទៀតបានថាក្រោយពីបញ្ចប់អាណត្តិប្រធានសមាគមសិល្បករភ្លាមអ្នកនាងចងចាន់លក្ខណាបានធ្វើការទៅតាមផ្លូវច្បាប់ដោយបានដាក់ពាក្យបណ្ដឹងទៅកាន់តារាចម្រៀងមេងកែពេជ្ជដាពីបទបរិហាកេរ្តិ៍ជាសាធារណៈជេរប្រមាថជាសាធារណៈសម្លុតកុំឲ្យដាក់ពាក្យបណ្ដឹងនិងញុះញង់ឲ្យមានការរើសអើងតាមរយៈដីកាកោះរបស់តារាចម្រៀងមេងកែពេជ្ជដានឹងត្រូវចូលបំភ្លឺនៅថ្ងៃទី14កន្លងទៅតែដោយសារអ្នកនាងកំពុងមានវត្តមាននៅស្រុកបារាំងទៅពន្យាពេលចូលបំភ្លឺអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅថ្ងៃ15នេះចងចាន់លក្ខណាបានចេញមុខឡាយវីដេអូថាកន្លងមកអ្នកនាងទ្រាំខ្លាំងណាស់និយាយប៉ះខ្លួនបានតែបើប្រមាថអ្នកម្ដាយមិនបានឡើយមិនបាននិយាយវែងឆ្ងាយចំពោះចុងបណ្ដឹងខណៈបណ្ដឹងបានទៅដល់ដៃអัยការហើយនោះតារាសម្ដែងចងចាន់លក្ខណាគ្រាន់តែប្រលួយថាប្រសិនបើអ្នកនាងចាញ់ក្តីអ្នកនាងនឹងបន្តដល់អូតូហើយបើចាញ់ទៀតនឹងបន្តដាក់ពាក្យបណ្ដឹងដល់តុលាការកំពូលបើនៅតែមិនឈ្នះអ្នកនាងនឹងបន្តមុខតុលាការ Facebook បន្តទៀតអ្នកនាងចងចាន់លក្ខណាក៏បានដាស់តឿនដល់អ្នកដែលចូលខ្លួនមកសម្របសម្រួលនៅក្នុងបណ្ដឹងនេះថាស្មើនឹងជន់ឈ្លីអ្នកម្ដាយអ្នកនាងព្រោះថាពេលម្ដាយត្រូវគេជេរប្រមាថទើបយល់អារម្មណ៍មួយនេះចងចាន់លក្ខណាបានបញ្ជាក់ថាអ្នកនាងជាជនរងគ្រោះយ៉ាងពិតប្រាកដព្រោះអ្នកនាងបានព្យាយាមស្ងាត់តាំងពីដើមឆ្នាំមកម្ល៉េះក្នុងនាមជាចុងបណ្ដឹងអ្នកនាងមេងកាពេជ្ជដាក៏បានបង្ហាញការរីករាយនឹងស្វាគមន៍ចំពោះបណ្ដឹងរបស់អតីតប្រធានសមាគមដោយអ្នកនាងបញ្ជាក់ថានឹងចូលមកបំភ្លឺនៅតុលាការនៅខែក្រោយនេះរងចាំតាមដានទាំងអស់គ្នាថាតើតារាសម្ដែងចងចាន់លក្ខណាអាចនឹងឈ្នះក្តីក្នុងបណ្ដឹងមួយនេះដែរឬយ៉ាងណា